សួស្តីអ្នកទាំងអស់គ្នាអ្នកដែលកំពុងនិយាយនេះគឺសុផលឡេងស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំដែលថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពី laptop Asus VivoBook 14 X413FA EK 258T ឆ្នាំ2020Laptop នេះមានកម្រាស់ប្រមាណ 19.1 មីលីម៉ែត្រដែលយើងមើលទៅរាងមិនក្រាស់ពេកហើយក៏មិនស្ដើងពេកដែរនិងមានទម្ងន់ប្រមាណ 1.5 គីឡូក្រាមនេះបើយើងគិតបញ្ចូលទាំងថាមពលរបស់វាផងនៅផ្នែកខាងឆ្វេងនៃ Laptop នេះយើងមានឃើញរន្ធសាកបញ្ចូលថាមពលចំនួន1រន្ធ HDMI ចំនួន1 port រន្ធ USB 3.1 ចំនួន1 port រន្ធ USB-C 3.0 ចំនួន1 port និងចុងក្រោយនោះគឺរន្ធដោតកាស 3.5 មីលីម៉ែត្រចំនួន1ផងដែរចំណែកផ្នែកខាងស្ដាំនៃ laptop វិញយើងឃើញមានរន្ធ USB 2.0 ចំនួន2 port និងចុងក្រោយនោះគឺជារន្ធសម្រាប់បន្ថែម SD card ចំនួន1ផងដែរ laptop នេះតួខ្លួនរបស់វាទាំងមូលស្របឡើងដោយជ័រស្បិតហើយផ្នែកខាងក្រោយនៃ laptop នេះគឺមានឆ្លាក់ logo Asus VivoBook ដែលវាស្ថិតនៅចំពាក់កណ្ដាលរៀងខិតទៅចំហៀងផ្នែកខាងឆ្វេងមើលទៅស្អាតម្យ៉ាងហើយអ្វីដែលកាន់តែពិសេសទៀតនោះASUS VivoBook 14 X413FA EK 258T ឆ្នាំ2020នេះវាឌីហ្សាញមកស្រដៀងទៅនឹង VivoBook Series S ដែលមានតម្លៃថ្លៃជាងវាប្រមាណ74សន្លឹកផងដែរដែលមាន CPU ជាប្រភេទ Intel Core i3 ចំនួនទី10លេខកូដសម្គាល់ 10110U ដែលមាន RAM ភ្ជាប់ជាមួយម៉ាស៊ីនស្រាប់ទំហំ 4GB ជាប្រភេទ DDR4អង្គផ្ទុកទិន្នន័យជាប្រភេទ SSD PCIe ល្បឿនលឿន M.2 ទំហំ 512GB និងមាន Graphics ជាប្រភេទ Intel UHD 520មានទំហំ 2GB ដាច់មកស្រាប់ផងដែរ Laptop នេះមានអេក្រង់ជាប្រភេទ Full HD 1080គុណនឹង1920ក្រឡេកមើលទៅលើ keyboard របស់វាវិញយើងឃើញមានការ design ពណ៌ប្លែករាងត្រួយចេកត្រង់ key inter នេះដែលមើលទៅស្អាតប្លែកម្យ៉ាងវាហាក់មិនចាញ់ប្រភេទ notebook របស់ Asus ដតេផ្សេងទៀតដែលមានតម្លៃថ្លៃជាងវានោះឡើយ trackpad នេះមានទំហំធំល្មមងាយស្រួលនៅក្នុងការដាក់ដៃបញ្ជាដោយម្រាម2ក៏បានម្រាម3ក៏បានវាក៏បានភ្ជាប់មកជាមួយនៅ fingerprint សម្រាប់ scan ក្រយៅដៃចូលដើម្បីមានភាពងាយស្រួលដោយមិនចាំបាច់វាយបញ្ចូលនៅ passwordឬក៏ភីនកូដនៅរាល់ពេលដែលយើងបើកដំណើរការម៉ាស៊ីន laptop នេះដើម្បីប្រើការម្ដងនោះឡើយហើយអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតនោះប្រភេទសំឡេងរបស់វាក៏ត្រូវបានបំពាក់ដោយ speaker Harman Kardon ជាប្រភេទ stereo ចំនួន2គ្រាប់មកជាមួយផងដែរវាមានសំឡេងឮធ្ងន់ពីរោះស្អាតទោះបីជាយើងបើកសំឡេងអស់ 100% ក៏នៅតែមិនឮបែករ៉ែឬក៏ធ្វើឲ្យជ្រុះបាត់នៅកម្រិតគុណភាពសំឡេងរបស់វាឡើយLaptop នេះមានថ្មទំហំ3 cell 48 watt ម៉ោងដែលក្នុងការប្រើប្រាស់ទូទៅគឺវាអាចកម្ដរយើងបានចន្លោះពី4ទៅ5ម៉ោងកន្លះអីដែរនៅមិនទាន់អស់ទេ Laptop នេះក៏បានភ្ជាប់មកជាមួយ Bluetooth កម្រិត 5.0 និងមាន Wi-Fi ជាប្រភេទ Wi-Fi ឃ្លោះចំនួនទី5បូកចំនួនទី6ដែលធ្វើឲ្យល្បឿនអ៊ីនធឺណិតកាន់តែមានល្បឿនលឿនទ្វេដងផងដែរសម្រាប់ខ្ញុំ Laptop មានកម្រាស់ស្ដើងប៉ុណ្នេះកម្លាំងប៉ុណ្នេះខ្ញុំគិតថាវាពិតជាស័ក្តិសមណាស់សម្រាប់សិក្សានុសិស្សមិត្តនិស្សិតនិងអ្នកធ្វើការងារការិយាល័យពីព្រោះវាមានកម្រាស់ស្ដើងល្មមងាយស្រួលនៅក្នុងការដាក់តាមខ្លួនហើយអ្វីដែលកាន់តែពិសេសទៀតនោះវាក៏ប្រើ SSD ល្បឿនលឿនចុងក្រោយបំផុត
ដែលជួយធ្វើឲ្យការបើកដំណើរការម៉ាស៊ីនទាំងមូលឬក៏ការប្រើប្រាស់ផ្សេងផ្សេងមានដំណើរការរលូនល្អផងដែរប្រសិនបើអ្នកទាំងអស់គ្នាពេញចិត្ត laptop នេះអ្នកទាំងអស់គ្នាអាចរកជាវបាននៅតាមហាងលក់កុំព្យូទ័រនានាដែលនៅជិតលោកអ្នកដែលវាមានតម្លៃប្រមាណចន្លោះពី$469ទៅ $489ហើយអ្នកនឹងទទួលបានការធានាពេញលេញពីក្រុមហ៊ុនចំនួន1ឆ្នាំពេញនិងបូកបន្ថែមនៅសេវាកម្មជួសជុលរយៈពេល3ឆ្នាំឬ4ឆ្នាំបន្ថែមផងដែរអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនានៅវីដេអូបង្ហាញមួយនេះប្រសិនបើអ្នកទាំងអស់គ្នាមានចំណងផ្សេងៗអាច comment នៅក្នុងប្រអប់ comment របស់ខ្ញុំបានហើយបើពេញចិត្តកុំភ្លេចចុច like ចែករំលែកបន្តជួយចុច subscribe ជាពិសេសជួយដាក់កណ្ដឹងមួយផងហើយខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅវីដេអូក្រោយៗទៀត